ថាស្រឡាញ់ទឹកពីមីបងបងចាខ្ញុំពេលខ្លះបងប្អូនគេថាឲ្យទៅទៅគឺមិនតមកជីវិតចោលហើយយើងជីវិតចោលមិនតែយើងយល់វាវាចាហើយយើងទៅហើយយើងអាចខ້ອຍត្រង់ដាក់គេគាត់យើងទៅគាត់យើងហើយយើងធ្វើតាមគេតាមឯងទៅតាមនឹងទៅទៅចំណេញទៅអំប្រឹងធ្វើទៅទៅទៅយើងក៏បន្តទៅតាមស្មារតីគាត់ប្រាជ្ញាដែរយើងក៏មិនចេះជួយគេដែរប៉ុន្តែយើងខាងថាណាមួយខ្លះឥឡូវយើងសំមួយឈឺនេះទៅមកខែចំណេញបានជួយទីជួយទៅកាយទៅចុះដែរតែចឹងយើងណាស់ខ្លួនយូរណាស់បាទយើងដល់រដូវដែរបាទអាចធ្វើមួយខែឬមួយក៏តែមួយថ្ងៃអីទៅតាមមួយថ្ងៃតែមួយថ្ងៃទៅយើងនេះបាទអានេះកូននេះវាយើងគិតទៅវាថាប្រហែលជាទៅ2អាទិត្យទេទៅបានមួយខែទេមួយខែវាប៉ុណ្ណឹងនេះបើយើងគិតទៅវាប្រព័ន្ធក្បាលធូបធូបសែនយើងហ្នឹងគឺប៉ុណ្ណាដែលយើងចាប់ប្រកបទៅអត់ព្រោះគាត់ខំខ្ញុំថាខ្ញុំអស់នេះទេបងអស់នេះមានតែគាត់អស់នៅប្រព័ន្ធនេះតែគាត់មិនអាចទៅបកស្រាយថាខ្ញុំប្រាជ្ញាទៅយើងអត់មានយើងสูงไปยังไงเนาะยังเราจิตตะเลจิตไอ้เปรตไอ้ตะโจ้ดะมาปั่นจันแดงទៅកាតាតែយើងអត់អត់លក់ប៉ុណ្ណឹងក៏ពិតមែនទែនពេលខ្លះពេលខ្លះគាត់លក់នោះដោយសារគាត់ចង់បានលុយគាត់លក់ហ្នឹងនេះខ្លាញ់គាត់ប្រកាសពូជគឺប្រកាសនៅក្នុងបានតែមួយខាំមួយខាំកន្លះហ្នឹងអស់ហើយមិនដល់2ខាំទេបាទ2ខាំហ្នឹងកម្រអស់ជួយយើងទុកបកងមួយមេមួយយើងអាចប្រកាសប្រមាណដងដែលយើងបងគិតថាវាគ្រប់គ្រាន់ហើយគុំប្រកាសទីទៀតបើសម្រាប់ខ្ញុំគិតថា3បើបានដល់មួយឆ្នាំហើយឆាប់យើងលក់លក់បាទលក់ទៅជាសាច់ហើយយកអាថ្មីមកជួសវាធ្វើពូចាពីមកទុកទៅយើងងាប់អាដែរបើយើងក្មេងៗអាយុហើយអាយុ30កូនសុខភាពវាល្អអីចឹងចាបាទតែដូចគ្នាអញ្ចឹងវាមិនខុសគ្នាម៉ែនេះបាទបើប្រសាទបងគុំបាទហើយយើងជួបអ្វីដែលយើងនិយាយហ្នឹងគឺយើងជួបខ្លួនឯងទេបើអ្នកផ្សេងគាត់មានគំនិតផ្សេងអាហ្នឹងយើងមិនដឹងដែរបាទពាក្យច្រើនមួយមួយខំចិញ្ចឹមសារពីឆ្នាំណាចាបើ3ខបើ3ខំវាដូចជាមិនដែរជួបប្រខង3ខំទេបាទយើងចិញ្ចឹមទៅ